បាទមកចំការទៀតហើយបាទចឹងហើយនេះមកជ្រោយដីដាក់តំជីដាក់អីលើតំណាំហើយក៏មានដាំស្លឹកគ្រៃបន្ថែមបាទចឹងដាំបាន50 60គុំថែមទៀតបាទតាមមាត់ស្រះហើយតាមលបងបាទហើយចឹងយើងដាំអាហ្នឹងហើយក៏យើងមានអអូហើយឡឹកឡឹកបាទអូល្អណាស់បាទ អូធំធំបាទនេះមុំបេះហើយបាទណាចាំតិចទៀតចាំបេះឥឡូវថតមើលសិនបាទអូធម្មជាតិពិតពិតបាទនេះខាងនេះមានតបែកនេះអាឡឹកទៀតអូតបែកផ្លែអាឡឹកហើយបាទចាំតបែកមិនដល់បានផ្លែតែអាឡឹកបានផ្លែមុនអូនោះមានតូចមានធំទៀតបាទមានច្រើនទៀតនេះតបែកទៀត បាទនោះរោងទុកគាត់អង្គុយលេងតែអត់អង្គុយក្នុងរោងទេអង្គុយក្រៅបានត្រូវពលឺថ្ងៃខ្លះទៀតបាទនេះដាំហាន់ទៀតហើយនេះធ្វើជីនេះសត្វតែលឹកបាទអូច្រើនអូនេះជុំអាលឹកនេះសសអូផ្លែច្រើនណាស់អូនោះផ្លែដល់ក្រោមទៀតបាទអូមាន ចប់គល់នេះក៏មានបាទទៅមកលឹកមិនជាប់សសចឹងហឹមបាទចាំមើលស្បេះសាកបាទទោះជាតិយ៉ាងម៉េចតឡងមានចេកយោនេះខ្ញុំឆ្លៀតផ្លែក្នុងនេះទៀតបាទចេកល្អបាទជួននោះចេកហើយលឹកលពៅទៀតបាទអរគុណបាទ។